បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃចូលមកដល់មួយម៉ូតទៀតបាទថ្ងៃម៉ូតនេះគឺអត់មានបំពង់គាថាមហារិទ្ធនៅកដាលទេក៏ប៉ុន្តែយើងរៀបចំជាមេបន្តោងរបៀបនេះវិញដោយនៅមេបន្តោងនេះផងដែរគឺយើងសាងចេញពីលោហៈវិសេសដូចគ្នាដោយមានដាក់បន្តោងមកនៅកន្លែងនេះហើយមានព្រះអង្គខ្វាម4ទិសបាទហ្នឹងហើយនៅជុំវិញតែម្ដងខាងលើនេះគឺជារចនាបថផ្កាឈូកបាទហ្នឹងហើយហើយសម្រាប់ខ្សែនេះគឺបំពាក់ទៅដោយអង្កាំដែលសាងចេញពីត្បូងចលិនសុទ្ធតែម្ដងបាទដែលយើងមានធ្វើអង្កាំមូលព្រមទាំងអង្កាំព្រមទាំងឡត់ទ្រូបាទហើយសម្រាប់បំពង់គាថារូបគឺយើងនៅរក្សានៅដដែលបាទមានទាំងអស់3គូបាទដែលមានព្រះមណីអេសីទ្វាបាលហើយនិងទេពបណ្ណំបាទហើយនេះគឺយើងដាក់នៅយើងហៅថាប្រភេទឡតដែលសាងចេញពីត្បូងចលិនមកជុំកតែម្ដងណាបងបងណាបាទមកជុំកតែម្ដងហ្នឹងហើយអញ្ចឹងខ្សែនេះគឺយើងប្រើប្រាស់ត្បូងចលិនច្រើនមែនតែនសម្រាប់ធ្វើបាទហើយសម្រាប់ខ្សែនេះផងដែរគឺអត់តមានម្ចាស់ទេសម្រាប់បងបងដែលស្រឡាញ់ប្រាថ្នាចង់បាននៅប្រភេទខ្សែកប៉និតដែលជាខ្សែកអាគមដែលជាខ្សែកដែលកាត់ឡើងពីការរៀបកិច្ចព្រមទាំងប្រសិទ្ធីដោយលោកគ្រូនឹងមានកិច្ចត្រឹមត្រូវគឺអាចពិចារណាខ្សែនេះបានណាបាទហ្នឹងហើយហើយអត់មានម្ចាស់ទេបងបងស្រឡាញ់អាចសាកសួរតម្លៃបានហើយខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាប្រភេទខ្សែនេះគឺការធ្វើគឺយើងចំណាយច្រើនទាំងលោហៈធាតុទាំងការធ្វើពុំថ្មីពុំទាំងអស់នេះគឺអត់មានយកពីនរណាទេគឺលោកគ្រូគាត់ចិតពុំថ្មីដែលខ្លួនគាត់តែម្ដងណាហ្នឹងហើយដោយដៃគ្រូតែម្ដងដូច្នោះហើយគឺរបស់ដែលសាងនៅដៃគ្រូគឺគេចង់បានណាបាទពីព្រោះថារបស់ដែលសាងចេញពីអ្នកដែលមានមន្តអាគមបាទហ្នឹងហើយពីព្រោះគ្រូកាលណាគាត់ធ្វើក៏យើងមិនមែនមកទទេទេគឺតែងតែសោតតែងតែអីខ្លះហើយអញ្ចឹងការធ្វើចេញរូបឬក៏សាងរបស់ណាមួយមកគឺវាល្អពិសេសជាងការធ្វើដោយធម្មតាបាទហ្នឹងហើយអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់នៅរបស់នេះចង់យកទៅគោរពនៅប្រភេទខ្សែកប៉និតនេះអាចសាកសួរបានហើយដូចខ្ញុំនិយាយដដែលដដែលគឺខ្សែកនេះគឺយើងសាងអស់ច្រើនអញ្ចឹងការដែលយើងជាវទៅវិញក៏មិនមែនតម្លៃ50 60ដុល្លារដែរបាទយើងនិយាយអញ្ចឹងណាបាទអញ្ចឹងតម្លៃវាទៅតាមរបស់ណាបងបងណាបាទអញ្ចឹងសូមបងបងអាស៊ីស្រ័យសម្រាប់តម្លៃដែលខ្ញុំដាក់ទៅឲ្យបងបងលន់មកថាអ៊ំថ្លៃអីអញ្ចឹងចុះអីចឹងណាបាទនិយាយទៅតតែអ្នកស្វែងយល់ពីរបស់ទើបស្គាល់ពីរបស់បាទបើអ្នកគ្រាន់តែមើលនឹងភ្នែកទទេហើយអត់មានចំណេះដឹងតទៅនឹងរបស់ហ្នឹងគឺប្រកាសជាយល់មកថាយល់ស្រាលមកលើរបស់ហ្នឹងហើយបាទតែអាហ្នឹងវាជារឿងធម្មតាទេមិនអីទេខ្ញុំអាចបកស្រាយប្រាប់បានបើសិនជាមានចម្ងល់ហ្នឹងហើយបាទអរគុណសម្រាប់បងប្អូនដែលតាមដានវីដេអូនេះហើយបើសិនជាស្រឡាញ់អាចសាកសួរតម្លៃបានបាទអរគុណច្រើន